អង្គុយចុះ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 
khom som ban to samnu khom mun ni khu ka pi mun pe samra ning lok srei chlau chmuoy sak prejnya tha lok srei dang tha pdei lok srei pika khu hai lok srei riep roap mun ning khu dang na pe lae krau riep ka hai nei thngai nong ancheng mot phyak phseng phseng dae angkuy muoy lok srei នៅពេលដែលឃើញប្តីលោកស្រីពិការអញ្ចឹងតើគេមានចំអន់លេងក៏គេមានចំអកយ៉ាងម៉េចដែរទេលោកស្រីក្រោយពីគេដឹងថាខ្ញុំបានប្តីពិការមិត្តភ័ក្តិដែលអង្គុយជាមួយនឹងគាត់បាននិយាយថាអាណិតណាស់ណាកាងគេទាំងអស់មានតែមិត្តឯងបានប្តីពីការគេគាត់នឹងនិយាយដាក់ពាក្យអាណិតជាមួយចាមកពេលដែលលោកស្រីដងថាប្តីលោកស្រីពីការហើយតើពេលនោះអារម្មណ៍របស់លោកស្រីយ៉ាងម៉េចដែរខ្ញុំមិនគិតធំប្តីពិការទេខ្ញុំគិតតាំងពីថ្ងៃរៀបការមកខ្ញុំគ្មានអារម្មណ៍ស្រឡាញ់ត្មងចាមិនគិតថាបរោះនឹងជាពិការឬស្អាតទេខ្ញុំតាំងចិត្តថាខ្ញុំអត់ចង់បានគ្រួសារគ្មានអារម្មណ៍ចង់បានគ្រួសារហើយក្នុងនាមខ្ញុំជាស្ត្រីខ្មែរមួយខ្ញុំអត់ចង់បានប្តីដែលមិនអើអត់រៀបចំឲ្យចាបាទចុះនៅថ្ងៃរៀបការលោកស្រីមានគូលោកស្រីមានកត់សម្គាល់ឃើញគូណាមួយគេប្រកែកគេមិនព្រមរៀបការដែរទេនៅថ្ងៃរៀបការហ្នឹងគ្មានបានដឹងថាអ្នកណាប្រកែកទេព្រោះនារីហ្នឹងអ្នកដែលគេហៅទៅជាមួយខ្ញុំនឹងឃើញតែយំចាយំទាំងអស់គ្នាគេមិនដឹងថាចិត្តអារម្មណ៍គេនឹងគេយំដោយសារគេមិនពេញចិត្តដែរឬក៏យ៉ាងណាខ្ញុំអត់បានចាប់អារម្មណ៍ទេព្រោះយំនេះគឺមានអារម្មណ៍ភ័យខ្លាចចាចុះលោកស្រីអមាញ់លោកស្រីថាមានឈ្មោះព្រំយួនដែលគាត់បានរៀបការនោះតើគាត់រៀបការថ្ងៃជាមួយលោកស្រីដែរឬមួយក៏មិនមែនទេដែលព្រំយួនគាត់រៀបការជាមួយគូតណ្ដងគាត់ហ្នឹងណាថ្ងៃរៀបការហ្នឹងខ្ញុំមិនបានចាប់អារម្មណ៍ថាគាត់បានការជាមួយអត់ព្រោះក្រសួងគេខាងពាណិជ្ជកម្មគេខាងបើកភ័ស្តុភារគេខាងកាត់ដេរហ្នឹងគេនៅក្រសួងផ្សេងពីខ្ញុំអញ្ចឹងខ្ញុំក៏មិនបានដឹងថាគេនឹងមកអង្គុយរៀបការជាមួយអត់មកខ្ញុំអត់បានចាប់អារម្មណ៍ទៅនឹងដែរចាអញ្ចឹងកាលការនេះដឹងតែគេប្រកាសទេតែមនុស្សអត់ដឹងអត់ដឹងចំនួនមនុស្សឈ្មោះអីឈ្មោះអីអត់ដឹងចាសូមខ្ញុំជំរាបបញ្ជាក់ឲ្យច្បាស់ទៅនឹងណាចំណុចដែលលោកស្រីបញ្ជាក់ថាឃើញយំហ្នឹងលោកស្រីបានឆ្លើយពីថ្ងៃបោះហោះមកថាលោកស្រីដំបងស្មានតែគេយកទៅសម្លាប់អញ្ចឹងបានជាលោកស្រីនាំគ្នាភ័យយំរហូតដល់ឈ្មោះរិនហ្នឹងបានមកប្រាប់ថាគេឲ្យរៀបការបានលោកស្រីដឹងរៀបការអញ្ចឹងការយំហ្នឹងគេយំលោកស្រីដឹងថាតើអ្នកទាំងអស់គ្នាយំដោយសារភ័យខ្លាចគេយកទៅសម្លាប់ឬមកយំដោយសារមិនចង់រៀបការពេលទៅដល់ដែលនាំនិយមនឹងគឺអារម្មណ៍ភ័យខ្លាចមិនដឹងថា
គេយកទៅណាអញ្ចឹងនាំនេះយំនឹងយំអារម្មណ៍ភ័យខ្លាចទាំងអស់គ្នាចាអញ្ចឹងយំនឹងមិនមែនយំដោយថាគាត់ខកបំណងក្នុងការរៀបការឬមួយយ៉ាងណានឹងលោកស្រីសុភជ្ជៈច្បាស់មើលលោកស្រីដឹងប្រកាសទេថាគាត់យំនឹងដោយសារការភ័យខ្លាចឬក៏ដោយសាររឿងគេឲ្យគាត់រៀបការដែរតែនារីជាមួយខ្ញុំពី3នាក់ដែលនាំនេះយំហ្នឹងគឺគាត់នាំនេះប្រជាណាថាយើងដឹងគេយកយើងទៅណាគេហៅមកហ្នឹងព្រោះបាត់អីគេអត់ប្រាប់យើងថាកម្មវិធីហ្នឹងគេធ្វើអីផងគេហៅមកហ្នឹងចិត្តតែហៅមកយើងចិត្តតែមកទេនេះនាំគ្នាប្រជាណាគ្នាអញ្ចឹងមិនដឹងថាគេប្រកាសឈ្មោះថាឲ្យរៀបការនោះអត់ទេចាដល់យំអញ្ចឹងទៅក្រោយមកបានមានមេរិតហ្នឹងគាត់មកនិយាយហ្នឹងថាមកអស់នេះឲ្យមានប្តីទៅនាំនេះយំប្តីផ្ដាស់អីហ្នឹងទៅគាត់ថាឲ្យយើងសប់បែបយ៉ាងទៅក៏នាំគ្នាគិតថាការអត់មានម៉ែឪមកការបងប្អូនមិនដឹងនាំនេះពិចារណាគ្នាចឹងដែរគួយជាមួយគ្នានិយាយគ្នាចឹងទៅដល់ពេលម៉ោងគេហៅចូលក្នុងអរែងកន្លែងប្រជុំប្រកាសហ្នឹងទៅក៏លែងនាំនេះហ៊ាននិយាយទៅក៏អង្គុយស្ដាប់គេទៅចាហ្នឹងបានដឹងតែប៉ុណ្្នឹងឯងខ្ញុំមកលោកស្រីបញ្ជាក់ថាចំពោះលោកស្រីមិនហ៊ានប្រកែកដោយសារខ្លាចចុះលោកស្រីខ្លាចអីបើលោកស្រីខ្លាចយ៉ាងម៉េចដែរសូមបញ្ជាក់ឲ្យច្បាស់មើលថាខ្ញុំសូមបញ្ជាក់ពីរឿងការខ្លាចសម័យនោះមានអ្នកណាប្រឆាំងនឹងអង្គការបានទេចាអ្នកណាក៏ដោយឲ្យតែអង្គការចាត់តាំងគឺត្រូវតែធ្វើការងារស្រេចមិនស្រេចគឺតស៊ូចាដូចជាថ្ងៃរៀបមង្គលនឹងអញ្ចឹងពេលគេប្រកាសគូខ្ញុំមិនហ៊ានតវ៉ាខ្ញុំខ្លាចស្លាប់ចាព្រោះបាត់អីការស្លាប់នេះវាមានគំរូពីមុនមកអញ្ចឹងខ្ញុំនឹងសុកចិត្តធំទឹកភ្នែកចាសុកចិត្តហូរទឹកភ្នែករហូតរហូតដល់ចុងក្រោយបំផុតនេះចាអញ្ចឹងខ្ញុំមានតែទឹកភ្នែកទេពេលរួមរស់នៅជាមួយគ្នាពេលកិច្ចការរបបជួបគ្នាក៏ខ្ញុំទឹកភ្នែកចាខ្ញុំវខ្ញុំសុំចិត្តគាត់កុំឲ្យគាត់ប៉ះពាល់ខ្លួនខ្ញុំខ្ញុំនៅតែសុំនិយាយទាំងទឹកភ្នែកទៅសុំគាត់ថាធ្វើម៉េចកុំប៉ះខ្ញុំព្រោះខ្ញុំបានចាំបណ្ដាំឪពុកខ្ញុំមិនឲ្យបរោះណាប៉ះក្រៅពីការម៉ែឪទុកដាក់អញ្ចឹងខ្ញុំនិយាយការពិតប្រាប់គាត់ខ្ញុំយំរហូតខ្ញុំប្រាប់រហូតដើម្បីលាក់អរិង្ការដែលយើងមិនធ្វើគ្នានឹងកុំឲ្យអង្គការដឹងខ្ញុំនិយាយប្រាប់គាត់ចាមិនកាក់សំទោសលោកស្រីសំកាត់លោកស្រីតែសារសំណួរខ្ញុំចង់សួរមិនទាន់ដល់ពេលដែលយើងរួមតំណែងជាមួយគ្នាទេចង់ដឹងថាថ្ងៃរៀបការនោះអត់មានអ្នកណាប្រកែកទេលោកស្រីបញ្ជាក់ទាំងអស់គ្នាដែលរៀបការមួយលោកស្រីទាំងលោកស្រីមិនបានប្រកែកថាមិនរៀបការទេដោយសារភ័យខ្លាចលោកស្រីបញ្ជាក់ថាលោកស្រីដោយសារលោកស្រីភ័យខ្លាចអញ្ចឹងខ្ញុំចង់បញ្ជាក់ថាតើការភ័យខ្លាចលោកស្រីហ្នឹងភ័យខ្លាចរឿងអ្វីឲ្យបានច្បាស់ការភ័យខ្លាចរបស់ខ្ញុំហ្នឹងសម័យហ្នឹងការសម្លាប់ចោលចាអ្វីក៏ដោយដូចខ្ញុំនិយាយខាងដើមអញ្ចឹងឲ្យតែប្រឆាំងអង្គការអង្គការសម្លាប់ចោលកុំតិចចោលមិនសម្លាប់ទេកុំតិចចោលបើកងប្រវត្តិសាស្ត្រកំពង់វិលបើយើងលុកដៃគាត់នឹងដាច់ដៃលុកជើងនឹងដាច់ជើងអញ្ចឹងគាត់កាលហ្នឹងមានព័ត៌មានអញ្ចឹងគាត់ប្រជុំផ្សព្វផ្សាយគាត់មិនឲ្យយើងប្រឆាំងនឹងអង្គការបានអញ្ចឹងខ្ញុំមានអីធ្វើប្រកែកខ្ញុំសុខចិត្តរស់នៅទាំងបង្ខំនឹងទៅចាបាទលោកស្រីថាគេសម្លាប់ចោលតែលោកស្រីមានឧទាហរណ៍បញ្ជាក់ឲ្យបានច្បាស់មើលឧទាហរណ៍ណាខ្លះបាទខ្ញុំដែលបានខ្ញុំខ្លាចនឹងពីមុនមកដូចខ្ញុំបានជំរាបអញ្ចឹងដូចថាដូចមិត្តភឿងអញ្ចឹងទៅដូចបង្រិននៃប្រធានកងដែលខ្ញុំបាននិយាយនឹងទៅមុនបង្រិននឹងទៀតចាមុនបង្រិននឹងទៀតមានគេសម្លាប់អញ្ចឹងដែរចាប៉ុនខ្ញុំអត់ដឹងឈ្មោះ
អញ្ចឹងខ្ញុំចេះតែខ្លាចរហូតព្រោះការស្លាប់នេះវាគ្រាន់តែឮវាមិនបានឃើញតែទៅបាត់ទៅបាត់ដល់អញ្ចឹងនាំគ្នាចេះតែល្អឯងខ្លាចខេងការស្លាប់នឹងរហូតមកហើយពាក្យគាត់ថាគម្រាមកំហែងនឹងក៏វាមានជារៀងរាល់ថ្ងៃអញ្ចឹងដល់អញ្ចឹងវាការខ្លាចនឹងខ្លាចរហូតជាប់នៅក្នុងខ្លួនចាអឺអឺដែលបងលោកស្រីលើកពីឈ្មោះព្រឿងថាមិត្តព្រឿងហ្នឹងតើអឺគាត់ការមុនលោកស្រីឬក៏ក្រោយលោកស្រីមិត្តព្រឿងការមុនចុះមិត្តរិនគាត់ការមុនលោកស្រីឬក្រោយលោកស្រីបងរិនក៏គាត់ការមុនដែរការមុនខ្ញុំតើគាត់ការមុនលោកស្រីយូរដែរទេកាលការខ្ញុំមិនបានដឹងថាគាត់ការមុនខ្ញុំប្រហែលខែទេព្រោះកាលហ្នឹងខ្ញុំមិនបានដឹងថាគាត់ការមុនអឺខ្ញុំចង់បញ្ជាក់លោកស្រីបានច្បាស់លោកស្រីបានបញ្ជាក់ជាមួយនឹងសហប្រញ្ញាថាឈ្មោះរិនហ្នឹងគាត់ការហើយគាត់មិនចោះតំណែងគេក៏យកគាត់ទៅគាត់ក៏បាត់ខ្លួនអញ្ចឹងដល់មុននេះដែលលោកស្រីថារិនហ្នឹងពេលការលោកស្រីថ្ងៃការលោកស្រីហ្នឹងគឺគាត់មានវត្តមានស្ដីឲ្យគេឯងទៀតថាគេឲ្យរៀបការម្ដេចបានជានាំគ្នាយំហើយលោកស្រីបញ្ជាក់ទៀតថារិនហ្នឹងបានការមុនលោកស្រីអញ្ចឹងតើចម្លើយទាំងអស់ហ្នឹងវាបើសិនជាគេយកគាត់ទៅការមុនលោកស្រីគេយកគាត់ទៅសម្លាប់ឬក៏គាត់បាត់ខ្លួនហើយធ្វើម៉េចគាត់អាចស្ដីឲ្យលោកស្រីបានចាខ្ញុំសូមបញ្ជាក់កូនឆ្លើយMerci. Peut-être que j'ai mal compris mais la question précédente c'était de savoir si Prune et Rin étaient mariés avant que je n'ai pas entendu l'avocat préciser à partir de si Rin s'était marié avant que dans ces conditions je ne vois pas d'où sort cette question puisqu'on ne sait pas si Rin avait été marié auparavant ou pas et dès lors si elle pouvait être là le jour du mariage.De la partie peut-être que j'ai raté quelque chose là pendant la carte របស់ដំណឹងរដ្ឋពេលនេះឬក៏អត់ទេឬមួយក៏អាចមានបញ្ហាបកប្រែឬក៏យ៉ាងណាខ្ញុំដូចជាតាមមិនទាន់ដែរបាទសូមគោរពលោកធានខ្ញុំបាទយល់ថាជាបញ្ហាបកប្រែពោះឈ្មោះរិននេះខ្ញុំទៅសួរគាត់មុនហ្នឹងថារិននេះគាត់ការពេលណាគាត់ថាការមុនគាត់ហើយខ្ញុំសួរថាការប្រមាណខែមុនគាត់ថាគាត់មិនចាំច្បាស់អញ្ចឹងចំណុចដែលការមុននេះគឺពិតជាគាត់បានឆ្លើយថាការបានការមុនគាត់ហើយអញ្ចឹងខ្ញុំសូមអនុញ្ញាតលោកប្រធានឲ្យគាត់ឆ្លើយតបនឹងសំណួរដែលខ្ញុំបានសួរបាទបាទអញ្ចឹងឆ្លើយនឹងខ្ញុំសូមបញ្ជាក់ដែរព្រោះកាលសម័យកាលហ្នឹងខ្ញុំបានតាមដានថាគាត់ធ្វើមិនធ្វើទេប៉ុន្តែថ្ងៃកាលខ្ញុំគាត់នៅប៉ុន្តែក្រោយកាលខ្ញុំគាត់បាត់ចាអញ្ចឹងខ្ញុំសូមបញ្ជាក់ជូនថាបងរិទ្ធនឹងការមុនការខ្ញុំគាត់នៅក្រៅការខ្ញុំគាត់បាត់ប៉ិនគេបាននិយាយថាគាត់ក៏មិនត្រូវគ្នាដែរតើក្រៅការលោកស្រីប្រហែលជាប្រហែលខែដែលបាត់ខ្លួនគាត់មកចាដែលព័ត៌មានដែលដឹងហ្នឹងវាមិនយូរប៉ុន្មានដែរទេគាត់ដឹងថាគេបានលើកឡើងថាមិត្តឯងបើសិនជា